សួស្តីបងប្អូនថ្នាក់ទី8ទាំងអស់គ្នាក៏ជម្រាបសួរអាណាព្យាបាលទាំងអស់ផងដែរចាអញ្ចឹងថ្ងៃនេះជួបជាមួយអ្នកគ្រូគឺមុខវិជ្ជាចាមុខវិជ្ជាប្រវត្តិចាអញ្ចឹងមុខវិជ្ជាប្រវត្តិថ្ងៃនេះគឺយើងជួបជាមួយអ្នកគ្រូនៅក្នុងមេរៀនទី2ចាអញ្ចឹងតើបងប្អូនដឹងទេថាមេរៀនទី2យើងរៀនពីគេព្រោះអីមេរៀនទី2ហ្នឹងអាទិត្យមុនអ្នកគ្រូបានឲ្យបងប្អូនអានហើយទាំងអស់គ្នាបានអានផ្ញើឲ្យអ្នកគ្រូច្រើនដែរណាចាអញ្ចឹងបងប្អូនប្រហែលជានៅចាំថាសាច់រឿងមេរៀនទី2របស់យើងចាគេនិយាយពីអីខ្លះមែនទេចាហើយនិយាយពីសម័យណាតើអញ្ចឹងមានបងប្អូនណានៅចាំបងប្អូនអាចលើកដៃឆ្លើយបានចាអញ្ចឹងមេរៀនទី2នេះគឺនិយាយអំពីសម័យចាចាសម័យចាក់តមុខចានៅសតវត្សទី15តាអញ្ចឹងយើងចូលទៅដល់មេរៀនតែម្ដងចាអូខេអញ្ចឹងសម័យចតមុខគឺជាសម័យមួយដែលកសាងដោយចាព្រះបាទពញាយ៉ាតចាអញ្ចឹងព្រះបាទពញាយ៉ាតគឺគាត់បានរំដោះចារំដោះរាជធានីអង្គរពីស្ដេចសៀមដែលឈ្មោះថាចាពញាក្រែកហ្នឹងឯងណាអញ្ចឹងព្រះបាទពញាយ៉ាតគឺគាត់បានរំដោះរាជធានីអង្គរពីស្ដេចសៀមចាបន្ទាប់មកព្រះអង្គបានសម្រេចចាក់ចេញពីរាជធានីអង្គរដែលព្រះអង្គបានចូលសោយរាជនៅអង្គរនោះរយៈពេល10ឆ្នាំអញ្ចឹងក្រោយមកក៏ព្រះអង្គបានសម្រេចចាក់ចោលរាជធានីអង្គរទៅចាទៅទួលវស្សានចាអញ្ចឹងនេះគឺជាទីតាំងចាកន្លែងវត្តហ្នឹងគឺជាទីតាំងនៃអតីតរាជធានីរបស់ព្រះបាទចាពញាយ៉ាតនៅទួលវស្សានអញ្ចឹងដោយសារតែទួលវស្សានគឺនៅជាប់ទន្លេអញ្ចឹងពេលដែរខែដំឡើងមានន័យថាខែទឹកឡើងគឺរាជធានីនឹងត្រូវបានទឹកលិចអញ្ចឹងបានព្រះអង្គបានផ្លាស់ប្ដូរពីទួលវស្សានហ្នឹងមកចាមកចាក់ទៅមុខវិញចាអញ្ចឹងរូបភាពនេះគឺចង់បង្ហាញពីចារូបភាពចុងក្រោយនេះណាគឺចង់បង្ហាញពីរាជធានីនៅចាក់ទៅមុខបើយើងនិយាយថាឥឡូវនេះគឺព្រះបរមរាជវាំងយើងស្ថិតថ្ងៃហ្នឹងចាអញ្ចឹងព្រះបាទពញាយ៉ាតគឺគាត់បានប្រទានចាព្រះនាមក្រុងចតុមុខរបស់យើងណារាជធានីចតុមុខហ្នឹងចាដែលមានព្រះនាមនោះគឺក្រុងចតុមុខមង្គលសកលកម្ពុជាធិបតីសេរីធរៈបវរអន្តបតបរិរដ្ឋរាជសីមាមហានគរចាអញ្ចឹងនេះគឺជាឈ្មោះឬក៏ព្រះនាមរបស់ក្រុងចតុមុខអង្ការសម័យព្រះបាទពញាយ៉ាតចាអូខេតែអញ្ចឹងយើងទៅមើលចំណុចមួយដែលគេនិយាយអំពីរាជវង្សខ្មែរសម័យចតុមុខចាអញ្ចឹងតើរាជវង្សខ្មែរនៅសម័យចតុមុខចាមានរាជវង្សណាខ្លះហើយមានប្រមាណអង្គអញ្ចឹងបងប្អូនទៅមើលទាំងអស់គ្នាចាអញ្ចឹងរាជវង្សទី1គឺព្រះបាទពញាយ៉ាតផ្ទាល់ដែលគាត់ជាអ្នកកសាងចាអញ្ចឹងនេះគឺជារូបថតចារបស់ព្រះបាទពញាយ៉ាតចាអូខេអញ្ចឹងនេះគឺជាស្នាមព្រះហស្តរបស់ព្រះអង្គស្នាមព្រះហស្តរបស់ព្រះអង្គគឺព្រះអង្គបានរំដោះរាជធានីអង្គរពីស្ដេចសៀមហើយកសាងរាជធានីចាចាក់ទៅមុខមង្គលហើយក្រោមការដឹកនាំរបស់ព្រះអង្គគឺប្រទេសជាតិចាមានសេចក្តីសុខសាន្តចាមានការរីកចម្រើនចាអញ្ចឹងនៅក្នុងសម័យកាលរបស់ព្រះអង្គនោះគឺប្រជាជនមានសេចក្តីសុខណាស់មិនមានចំនួនផ្ទៃក្នុងឬក៏ចំនួនជាមួយប្រទេសជិតខាងអីទេណាគឺមានការរីកចម្រើនចាអញ្ចឹងទាំងនេះគឺជាចាស្នាមព្រះហស្តឬក៏ស្នាដៃរបស់ព្រះអង្គចាតើ
chân dương mờ nấy cứ chia rụp hiệp đã trong bằng hai pi chia rụp hiệp luôn nơi rồi bao vị chia chốn cả đại khấn ông sớm mai đại bà bán bán đặc nôm rồi có bà ông bán sợi ri cha khen chân đi cứ chia rụp thành tí cha thì còn không ping nơi khấn ông sớm mai cha nơi khấn ông sát vào thì đập răn sớm mai chạy tập mộc sớm mai rồi bao bà ông nâng nè cha chân từ môn máu cứ kê ắt hai tờ lê chạy tập mộc đôi dương là lấy cái hai tha tuần lê tráp chiêm cha tuần lê tráp chiêm cha à cái lấy khang mộc nâng à lấy đi cái hai cái lấy nâng cứ chạy tập mộc bàn tay từ môn ca đây sao mai bỏng cái hai tha tuần lê tráp chiêm cha chấm này ai ní cha khang mẹ cứ break cha bồn pí cái này nấy cứ bằng cọ cha cái này nấy cứ bằng cái con cha chắc rồi cái này bằng pin sao mai nắng cứ cha miên cha panty phần nằng ok tên chân dương bắt đầu tiếp dương mơ đơ trẻ đi chia tí pí cứ trẻ bát nô ri đi chia trẻ bát nô ri đi chia nấy cứ bỏ ông bán xa rí pí chân nằm bộ án buôn rồi học sắp bay đó chân nằm bộ án buôn rồi cha học sắp rộng buồn cha hình chân ta bà ông mình sẽ làm bà hoa vậy khá là ta hình chân bà ông cha bà ông cứ ban bằng to ca co sang rì tình đi chạy tầm hốc cha bà to bì bà bày đà rồi bà quát cha hình chân bà bà nổi rì chiên ý cứ chia bà bà tra chỗ bông rồi bông cha bà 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 nhì giạt cha hình chân cứ bà ông ban co sang rì tình đi chạy tầm hốc bà to bì bày đà hai trong bàn chát ở kê co sáng chà vò đà rám nâng chạy đây nơi phnom đồn bình chà dương cái hai tha ở chà nơi cái lại vọt phnom chà cái lại nâng đàm bay bình chó pre bò rõm á thị thiết rồi bó pre bày đà bò quát nâng cứ pre bát bù dì dạp chà rõ bàn sau riêng tay bằng ngủ chân ám tê hai cái chỗ tìm vào cột tờ chà bà bát mùi rì rì chìa ní cư miên bà rì chà bọt mùi ống chà cư chú mô bà số chà cư miên bà niếm srei sơ dạo tầy chà chẳng chắc ní cư chì rục hiếp đài trong bằng hai pi chạy đây đài bình chó chà bà bà rôm rì thiết rô bà bà bát bà nhì giáp chà cư rục nì chà cư rục chạy đây kroi chà kroi vì hiếp nâng chà hai bà thọt máu nếu cứ chia rụng chạy đây rồi bác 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 bố nhì giác bác chạy bọn ở lời nếu cứ dương miên khởi tập hiện chẳng chà bình bốn máu cứ chà chẳng ná anh ấy cứ thọt bị mốc anh ấy cứ thọt bị khăn chà bị khăn khởi ok ta chân dương mơ tiếp chà chân dương mơ rụng mơ sự lực ní cứ chọc bằng hai bí bác bác xoay đi chia chà chân bác bác xoay đi chia cứ cốt bàn xa riêng nếu không chúng ta mà bốn bốn nối học mà bốn bốn nối học sập bốn bốn đâu mà bốn bốn nối tay sập trầm chà chắc xanh bà hoa rồi bà ông chà bà ông cứ cốt bàn lớp tốt tư rồi đốc hết khám ai phía khẳng lệch bị xìm bình nâng cứ chí xanh bà hoa rồi bà ông bàn tay mân bàn sập rạch tê bàn tay tu dừng ná anh đang có chí xanh bà hoa rồi bà ông này tu vi mình ban sầm rạch cả đời cha có bà ông miền bà tây tốc đại cha nó không ca là đất non bà tây chiết đại cha chắc là nâng cử dương ai chặt tốc thà nâng cử chiết nam bà hoa bà ông đại nế cha bà tây mình ban sầm rạch tê cư đời sao tây trâu thòm rì chia nâng srei sơ rồi dạo tây đại chỉ không bùi bà quạt nâng bọt bấm plan phàn cả này cha ok tăng chân dương mơ chà bà rì chia bà tọa tiết bà rì chia tì buôn cư bà bát thông rì chia cư bà ông bàn xa rì nè khăn ông chân nằm bà bôn buôn hối tay sắp bà mũi đo bà bôn trầm rồi buôn chà xa nằm bà hoa bà ông cư khăn miên ấy đế cư bà ông miên tay chà khá bọt khá mai khá này ấy chà bà ông cư khá bọt bà bát xa rì chia bưng xìm aoi tư chà thơ ôn ra cung chà mê mê tha aoi tư chứ băng
ចាហើយនឹងចាប់ព្រះបាទសិរីជានឹងស្រីសរយាតីទៅស្រុកឈៀមហើយបានដាក់ប្រទេសកម្ពុជាយើងក្រោមអំណាចសៀមទៀតចានឹងគឺជាស្នាមពហុរបស់ចាព្រះបាទធម្មរាជាបន្តមកទៀតគឺព្រះបាទសុគន្ធបុត្រចាព្រះបាទសុគន្ធបុត្រនេះគឺជាបុត្រាច្បងចារបស់ព្រះបាទធម្មរាជា ត្រង់មិនសូវមានប្រតិយតុកដាក់ទៅក្នុងកិច្ចការប្រទេសជាតិអីទេគឺព្រះអង្គចូលចិត្តតែចាប្រមាញ់សត្វនិងប្រពាតព្រៃបឹងចាគឺព្រះអង្គចូលចិត្តបែបជីវិតធម្មតាសាមញ្ញចាព្រះអង្គគឺបានកសាងចារាជធានីទូវសានបន្ទាប់ពីព្រះបិតាគាត់ចាបន្ទាប់ពីព្រះបាទ ពុញ្ញាចាអញ្ចឹងគឺគាត់ទៅកសាងទូវសាននឹងបន្ថែមទៀតចាហើយព្រះអង្គគឺបានស្ដេចកនធ្វើឃាតនៅក្នុងឆ្នាំ1512ចាអញ្ចឹងឆ្នាំពហុរបស់ព្រះអង្គគឺបានទៅកសាងរាជធានីទូវសានបន្ទាប់ពីចាព្រះបាទពុញ្ញាចាតទៅបន្ទាប់ទៀតគឺនិយាយពីព្រះស្រីជេដ្ឋាឬក៏ស្ដេចកន នៅក្នុងឆ្នាំ1812ដល់1816គឺមានរយៈពេលតែ4ឆ្នាំទេតែអញ្ចឹងយើងមើលតើស្ដេចកននឹងមានចាស្នាមពហុអីគេខ្លះហើយស្ដេចកនឬក៏ប្រជាស្ដានឹងគឺជានរណាអញ្ចឹងយើងបានអានមានមែនទេថាស្ដេចកននឹងគឺជាប្អូនថ្លៃរបស់ព្រះសុគន្ធបុត្រដែលត្រូវជាប្អូន របស់ស្នំឯកស្រីសនឹងស្នំឯកស្រីសនឹងគឺជាចាំនិយាយធម្មតាទៅគឺប្រពន្ធចាប្រពន្ធរបស់ព្រះបាទសុគន្ធបុត្រចាហើយក៏បានធ្វើឃាតមានន័យថាប្អូនថ្លៃហ្នឹងប្អូនចាប្អូនប្រពន្ធព្រះបាទសុគន្ធបុត្រហ្នឹងបានធ្វើឃាតចាព្រះបាទសុគន្ធបុត្ររួចប្រកាសឡើងសោយរាជ្យនៅរាជធានីចាសាឡប់ដូនតី ចានៅព្រៃនគរអូខេអញ្ចឹងនេះគឺជារូបរបស់ព្រះបាទសំតោះគឺរូបរបស់ព្រះស្រីជេដ្ឋាឬក៏ស្ដេចកនចាដែលរូបសំណាក់របស់គាត់នេះគឺមាននៅចាខេត្តកំពង់ពីមុនមកគឺនៅត្បូងឃ្មុំចានៅស្រុកត្បូងឃ្មុំនៅខេត្តកំពង់ចាមប៉ុន្តែឥឡូវគឺនៅក្នុងខេត្តត្បូងឃ្មុំទេចាអញ្ចឹងនេះគឺជាចា រូបរាជធានីស្រឡប់ដូនតីដែលជាស្នាមប្រហោះឬក៏ស្នាដៃរបស់ស្ដេចកនហ្នឹងដែលគាត់បានកសាងចាប៉ុន្តែព្រះបាទចាសំទោសស្ដេចកននេះគឺគាត់បានចាត្រូវបានព្រះចន្ទរាជាដែលជាបត្រាទី2របស់ព្រះបាទធម្មរាជានឹងធ្វើគត់ នៅឆ្នាំ1523នៅទីក្រុងចាសឡប់ដូនតីចានៅត្បូងឃ្មុំនឹងឯងចាអូខេអញ្ចឹងនេះគឺជាការបញ្យលរៀបរាប់ពីព្រះរាជានៅក្នុងសម័យចក្រភពអញ្ចឹងព្រះរាជានៅក្នុងសម័យចក្រភពមានប្រមាណអង្គប្អូនចាគឺមាន 6អង្គណាតោះអញ្ចឹងយើងទៅមើលសំណួររបស់យើងចាអញ្ចឹងនេះគឺជាសំណួរ សំណួរគឺអ្នកគ្រូចង់ឲ្យប្អូនចាគូសធីតនៅចម្លើយដែលត្រឹមត្រូវចាអញ្ចឹងឧទាហរណ៍ថាប្អូនគាត់ថាចម្លើយកត្រូវប្អូនគូសធីតចម្លើយកមកយល់ទេចាលោដល់1 2 3 4 5ចាអញ្ចឹងអាចចង់ក្រោយនេះគឺលេខ5ណាអ្នកគ្រូសំតុកចាបន្តមួយទៀតប្អូនចាគូបកងព្រះនាមហើយនឹង ឆ្នាំនៃការក្រុងរាជរបស់គាត់ឧទាហរណ៍ព្រះបាទពុញ្ញាយ៉ាតគាត់ក្រុងរាជពីឆ្នាំណាដល់ឆ្នាំណាអញ្ចឹងប្អូនចាគូកូមកចាបន្តមកទៀតគឺប្អូនត្រូវតែសរសេររៀបរាប់ពីឆ្នាំពហុរបស់ព្រះរាជានីមួយៗឧទាហរណ៍ដោយព្រះបាទពុញ្ញាយ៉ាតគាត់មានឆ្នាំពហុឲ្យគេខ្លះប្អូនសរសេរមកយល់ទេចាអញ្ចឹងអ្នកគ្រូចាមានតែប៉ុណ្ណឹងចាជាចុងក្រោយអ្នកគ្រូសូមអរគុណ